កងកម្លាំងប្រជាជនវាឆ្មក់សម្រាប់កងតពភូមិអស់ជាង20នាក់កងតពរបស់របបសឹកចំនួនជាង20នាក់រួមទាំងមន្ត្រីជនខ្ពស់មួយអ្នកផងត្រូវបានគេរាយការណ៍មកថាត្រូវបានស្លាប់កាលពីថ្ងៃប្រហោះនិងថ្ងៃសុក្រកន្លងទៅថ្មីៗនេះក្នុងកងកម្លាំងប្រមីការពួនស្ទាក់វាប្រហារពីសំណាក់កងកម្លាំងការពីប្រជាជនទីដាមនៅទូទាំងប្រទេសដែលមានអ្នកស្លាប់ច្រើនជាងគេនៅក្នុងតំបន់យ៉ាងគូននិងម៉ាក់វីចំណាយជននៅโรงក្រោះស៊ីវ៉ារាប់សិបនាក់ក៏ត្រូវបានរាយការណ៍ផងដែរថា ត្រូវរងកាវីប្រហាពីសំណាក់កងកម្លាំងយោធាភូមិមេកាលពីប្រឹកថ្ងៃប្រហោះកងកម្លាំងសហភាពជាតិកាណបានធ្វើការរឹបអូសយកចម្រុំយោធារបស់កងតពភូមិមេចំនួន2កន្លែងតែមានទីតាំងស្ថិតនៅក្នុងរដ្ឋកាណទានរបងរបបសឹកចំនួន3រូបរួមទាំងមេបញ្ជាការរងកងវរៈសនាតូចម្នាក់ត្រូវបានករា ica ថាបានឆ្លាប់នៅក្នុងសង្កាត់សានជាងក្នុងតំបន់យ៉ាងកូន កាលពីថ្ងៃព្រហស្បតិ៍នៅពេលដែលអ្នកស្ម័គ្រចិត្តរបស់កងកម្លាំង PDM បានបើកការវិប្រហារលើរថយន្តរបស់ពួកយោធាបន្តពីបានបើកការវិប្រហារហើយក្រុមមកទៅហ៊ានរបស់របបសឹកជាច្រើនអ្នកព្រមដោយរថយន្តប្រហែល10គ្រឿងបានធ្វើការបិទផ្លូវនៅក្នុងសង្កាត់នោះតែម្ដងវីដេអូមួយបានបញ្ជាក់ថាពួកឧតិហានរបស់របបសឹកបានបើកការបាញ់ប្រហារដោយគ្មានទឹដៅពិតប្រាកដពលគយចិត្តទៅបាញ់បាញ់ទៅហើយបានសន្យាថាពួកគេនឹងសងសឹកវិញទៅលើកងកម្លាំង PDM ឲ្យចាស់ដៃនៅឯសង្កាត់សាន់ជៀង ហើយរហូតដល់ថ្ងៃអាទិត្យម្សិលមិញនេះតំបន់នេះក៏នៅតែត្រូវបានហុំពត់ដោយយោធាដដែលនៅក្នុងប្រទេសមីយ៉ាន់ម៉ាសពថ្ងៃនេះអង្គហឹងសាបានកើតឡើងកាន់តែខ្លាំងឡើងខ្លាំងឡើងរាជវិងកងតបរដ្ឋាភិបាលនិងកម្លាំងការពារប្រជាជន PDF បន្តពីការប្រកាសធ្វើសង្គ្រាមប្រជាជនប្រឆាំងនឹងរបបសឹកភូមិនេះដោយរដ្ឋាភិបាលសម្រោមរួមជិទ្ធហៅកាត់ថា NUG នៅពេលដែលបានប្រកាសដាក់ប្រទេសក្នុងស្ថានភាពអាសន្នការវិថ្ថ្ងៃអังกฤษប្រធាននាយធិបតីស្ដីទីរបស់រដ្ឋាភិបាលស្រမာរូបរមជាតិអង្គយូជីគឺលោកដូវ៉ាលេសលីឡាបានអំពាវនាវឲ្យប្រជាជនទាំងអស់ងើបបះបោប្រឆាំងនឹងការគ្រប់គ្រងរបស់ក្រមភិរវកយោធាដែលដឹកនាំដោយមេដឹកនាំរដ្ឋប្រហារដោយលោកអធិរាជស្នេមីមឹងលះនតូទាំងប្រទេ ច <mondoNetflix> ាប់តាំងពីមានសេចក្តីប្រកាសនេះរួចមករបបយោធាបាននឹងកំពុងតែបន្តការត្រួតពិនិត្យចាប់ខ្លួនអ្នកបើកការវាយឆ្មកខណៈដែលกองកម្លាំង PDF បានបងការវាយប្រហាររបស់ខ្លួនទៅលើរបបសឹកមានងលាននេះទូតទាំងប្រទេស យ៉ាងហោចណាស់មានទីហ៊ានរបបយោធាចាប់តាំងពី15នាទីទៅ20នាទីបានស្លាប់បាត់បង់ជីវិតស្ថិតនៅក្នុងទីក្រុងកៀកតូតំបន់ Macve ការពិរុះថ្ងៃប្រហុសក៏ឡងទៅនៅក្នុងហេតុការណ៍ការវាយប្រហារដោយក្រុមមានពីសំណាក់กองកម្លាំងភីឌឹមទៅលើរថយន្តយោធាចំនួន៤គ្រឿងនេះបងយងតាមការដឹងពីសំណាក់กองកម្លាំងភីឌឹម ជំនួយឯកជនស៊ីវិលនិងសមាជិករបស់កងកម្លាំង PDA វិញគឺមានជាង22នាក់ត្រូវបានសម្ຫຼັບនៅជាច្រើនអ្នកផ្សេងទៀតបានរងរបួសដោយសារការវាយប្រហារពីសំណាក់កងទ័ពរបស់របបសឹកដែលមានទីតាំងស្ថិតនៅក្នុងตำบลแมกวีរ៉ាត់ឈិននិងរ៉ាត់កាយ៉ាង ការពិថ្ងៃប្រហោះកន្លងទៅការពិព្រឹកថ្ងៃសុខកន្លងទៅការបាញ់ប្រហារគ្នាយ៉ាងខ្លាំងរវាងកងកតបរដ្ឋាភិបាលនិងក្រុម GANGGA PDF នៅតំបន់ Mae Vi បានកើតឡើងនៅក្នុងភូមិ Nan Khao ស្ថិតក្នុងភូមិកាលីដែលប្រជពគ្នាពីតំបន់ Mae Vi មកកាន់សាការាននេះបយ៉ងតាមការជួលដំណឹងពីសំណាក់មេដឹកនាំរបស់ក្រុមនេះការពិថ្ងៃប្រហោះកងតបរបស់របបយោធាបានដាល់ដុតបំផ្លាញផ្ទះសម្បែងរបស់ប្រជាជនជាច្រើនខ្នងដែលមានទីតាំងស្ថិតនៅក្នុងភូមិយិនថាខននសង្កាត់ Gangga បន្ទាប់ពីការវាយប្រហារប្រឆាំងជា ចរន្តដងលើផ្លូវហាវេកងកាលេយោងតាមអ្នកស្រុកម្នាក់បាននិយាយថាក្នុងកំឡុងពេលនៃការវាយឆ្មក់នេះអ្នកភូមិវ័យជំទង់ចំនួន22នាក់បានបងការវាយប្រហារតបតដោយប្រើអាវុធគ្រឿងផ្ទុះទៅកាន់កងទ័ពភូមិវិញគឺត្រូវបានរបបចោទធាននេះបានបាញ់សម្លាប់គួរបញ្ជាក់ផងដែរថាកាលពីថ្ងៃប្រហោះកន្លងទៅមានជនស៊ីវិលចំនួន4នាក់រួមទាំងទេរអាយុ9ខែម្នាក់ទៀតផង បានរងរបួសនៅក្នុងការបាញ់ប្រហារដោយចៃដនបាក់បងកឡើងដោយយោធាភូមិមេបន្ទាប់ពីត្រូវបានវិប្រហារដោយកងកម្លាំងការពី Civil Childrenland នៅឯទីក្រុង Thailand ស្ថិតនៅលើកំពូលភ្នំនៃរតឈិនយងតានអ្នកស្រុកបានដឹងថា ទីកជាកាន់ត្រូវបានខូចខាតដោយការបាញ់កំភ្លើងហើយមួយទៀតត្រូវបានខូចខាតដោយការបំផ្ទុះដោយគ្រឿងផ្ទុះពីសំណាក់ពួកយោធាជាការឆ្លើយតបទៅនឹងការវិប្រហាររបស់กองកម្លាំង पीएफ នៅក្នុងសង្កាត់ដេម៉ូសូរតកាយ៉ាងกองតបបានប្រើគ្រឿងផ្ទុះនិងបាញ់ប្រហារនៅក្នុងតំបន់និងតាមលំនៅឋាននានាក្នុងសង្កាត់នេះកាលពីថ្ងៃព្រហស្បតិ៍ម្នាក់ត្រូវបានសម្ឡាប់និង៤នាក់ផ្សេងទៀតរងរបួសដោយសារការបំផ្ទុះរបស់របបយោធានៅសង្កាត់បាក់កាលីក្នុងរតកាកាលពីថ្ងៃព្រហស្បតិ៍ និងកំឡុងពេលដែលកងទ័ពរដ្ឋាភិបាលយោធាបានប្រើគ្រឿងផ្ទុះទៅលើកសិករនៅខ្វាយភូមិណានទីនេះបងយងតាមកងកម្លាំងការភិជាក្រែនការប្រយុទ្ធគ្នារវាងកងទ័ពចម្រុះភីដេមនិងកងជីវពលភូសាវធីដែលត្រូវបានបានបំណងបណ្ដាលនូវបំពាក់ដោយអាវុធរបបយោធាត្រូវបានរៀបការនៅសង្កាត់ឡាំងកន តំបន់តានធារីនៅព្រឹកថ្ងៃសោកនេះថាមេដឹកនាំភីដាប់រំនេះបានប្រាប់ដោយអារ៉ាវឌីថានៅក្នុងការបាញ់ប្រហារនេះអ្នកគ្រប់គ្រងភូមិដែលត្រូវបានតែងតាំងដោយរបបយោធាយូសាមីលអូដែលជាមេបញ្ជាការមយោសៅហ៊ីធីត្រូវបានសម្ឡັບឱ្យសមាជិកផ្សេងទៀតបានរងរបួសរបបយោធាមីយ៉ាន់ម៉ាក៏កំពុងត្រូវបានវាយប្រហារដោយក្រុមប្រដាប់អាវុធជនជាតិភេតតិកនៅរដ្ឋកិច្ចិនសានកិយ៉ាងរដ្ឋម៉ោនិងរដ្ឋការ៉ែនិងនិមន្តសាយការនិងតានណាធារី កត្រឹមថ្ងៃប្រហោះមនុស្សជាតិ1660នាក់ត្រូវបានសម្ lambda ដោយកងកម្លាំងរបស់របបសឹកនេះបងយងតាមក្រុមតស៊ូមតិសមាគមជំនួយសម្រាប់អ្នកតស៊ូនយោបាយមនុស្សជាង7990នាក់រួមទាំងមេដឹកនាំរដ្ឋអភិបាលចប់ឆ្នោតផងត្រូវបានរដ្ឋអភិបាលយោធាឃុំខ្លួនឬចេញលិការចាប់ខ្លួនអាហ្វហ្គានីស្ថានក្រោមការដឹកនាំរបស់តាលីបង់នឹងចាំមានជើងហោះហើរពាណិជ្ជកម្មធម្មតាឡើងវិញបន្ទាប់ពីត្រូវបានបិទមិនដំណើរការអស់ប្រហែលថ្ងៃ ដោយសារការដកទ័ពអាមេរិកចេញស្រុងចេញពីអាហ្វហ្គានីស្ថានសកម្មភាពដឹកជញ្ជូននៅប្រលៀនយន្តហោះក្រុងកាបុលបានចាប់ដំណើរការមកវិញនៅថ្ងៃប្រហោះនៅថ្ងៃសុក្រជំនោះរបស់ក្រុមហ៊ុនកតារបានដឹកជំនះជនបរទេសជិត200នាក់ចេញពីទីក្រុងកាបុលប៉ាគីស្ថានអាហានការពីថ្ងៃសៅរ៍ថានឹងបដំជើងហោះហើរពាណិជ្ជកម្មធម្មតាឡើងវិញជាមួយក្រុងកាបុលចាប់តាំងពីថ្ងៃច័ន្ទស្អែកទី13កញ្ញា20ឆ្នាំក្រោយភារវកម្មវិប្រហារក្រុងញូវយ៉ក11កញ្ញាដែលឈានទៅបដួលរំលំអំណាចរបស់ខ្លួននៅអាហ្វហ្គានីស្ថាន តានក្រុមតាលីបង់ដែលឈ្នះសង្គ្រាមត្រឡប់មកគ្រប់គ្រងប្រទេសឡើងវិញនៅពាកកំណត់ខែសីហាបានព្យាយាមបញ្ជាអំណាចដឹកនាំរបស់ខ្លួនតាមរយៈការដាក់ឲ្យដំណើរការសេដ្ឋកិច្ចជាធម្មតាឡើងវិញជើងហោះហើរពាណិជ្ជកម្មរវាងទីក្រុងអ៊ីស្លាមាបាដនៅទីក្រុងកាបូចាប់តាំងពីថ្ងៃច័ន្ទជាសញ្ញាបញ្ជាក់ពីការទទួលស្គាល់អំណាចគ្រប់គ្រងរបស់រដ្ឋាភិបាលតាលីបង់នៅអាហ្វហ្គានីស្ថានតាមក្រុមហ៊ុនហោះហើរជាតិប៉ាគីស្ថាន យន្តហោះដឹកអ្នកដំណើរចាញ់ពីទីក្រុងអ៊ីស្លាម ਾਬ ាទៅកាន់ទីក្រុងកាបូលនឹងចាប់ដំណើរការជាប្រក្រតីឡើងវិញនៅថ្ងៃច័ន្ទគិតត្រឹមមកដល់ថ្ងៃសៅរ៍មានអ្នកដំណើរ72នាក់ដែលមានទីតាំងពីអ្នកកសែតនិងបុគ្គលិកផ្នែកមនុស្សធម៌ដែលធ្វើដំណើរចូលទៅអាហ្វហ្គានីស្ថានក្រុមហ៊ុនហោះហើរជាប៉ាគីស្ថានជាក្រុមហ៊ុនអន្តរជាតិលើកដំបូងគេដែលចាប់អនុវត្តជើងហោះហើរពាណិជ្ជកម្មទៅកាន់អាហ្វហ្គានីស្ថាន ក្រមរបបដឹកនាំថ្មីរបស់ពួកតាលីបង់ក៏មានជើងហោះហើរអន្តរជាតិនៅព្រលានយន្តហោះកាបូលជាផ្នែកមួយនៃការប្រឹងប្រែងការទូតរបស់អាមេរិកដែលបានសន្យាជំលះបញ្ជូនចែងប្រជាជនអាមេរិកកាំងទៅប្រជាជនអាហ្វហ្គានីស្ថានដែលចង់ចាក់ចែងពីអាហ្វហ្គានីស្ថាននៅក្រៅអាមេរិកដកតបចែងទាំងស្រុងពីអាហ្វហ្គានីស្ថានសូមបញ្ជាក់ដែលថាចាប់តាំងពីក្រុមតាលីបង់ធ្វើឱ្យគេភញបើដោយធ្វើសង្គ្រាមតែប៉ុន្មានខែឈ្នះចូលគ្រប់គ្រងប្រទេសឡើងវិញ អាមេរិកនិងប្រទេសលោកខាងលិចជាច្រើនបានដឹកជំលាស់ប្រជាជនរបស់ខ្លួនដោយប្រថុញញង់បំផុតចាញ់ពីអាហ្វហ្គានីស្ថាននៅកំពុងតែពីសប្តាហ៍មុនដកខ្លួនចេញពីអាហ្វហ្គានីស្ថានអាមេរិកបានជម្លៀសជនជាតិរបស់ខ្លួនជនជាតិបរទេសជាង120,000នាក់ដែលនៅក្នុងនោះមួយភាគ៣ជាប្រជាជនអាហ្វហ្គានីស្ថានដែលខ្លាចការសងសឹករបស់ក្រុមតាលីបង់នៅថ្ងៃព្រហស្បតិ៍និងថ្ងៃសុកជនជាតិអាមេរិកខាងបារាំងកាណាដានិងជនជាតិអឺរ៉ុបជាង100នាក់ ដែលនៅជាប់ក្រាំងមិនអាចចាក់ចេញពីទីក្រុងកាប៊ូលកាលពីថ្ងៃទី31សីហាបានធ្វើដំណើរចាក់ចេញពីកាប៊ូលតាមជើងហោះហើររបស់ក្រុមហ៊ុនកតារ៉ានៅថ្ងៃសៅរ៍អេមីរ៉ាតអារ៉ាប់រួមដែលទទួលបំពុះឲ្យប្រលានយន្តហោះកាប៊ូលមានដំណើរការឡើងវិញបានប្រកាសថាខ្លួនបានប្រើច្រកហោះហើរអន្តរជាតិដើម្បីដឹកជញ្ជូនចំនួនមនុស្សធម៌សម្រាប់ប្រជាជនអាហ្វហ្គានីស្ថាន ដែលជួបវិបត្តិខ្វះស្បៀងអាហារតាមប្រធានក្រុមហ៊ុនដឹកជញ្ជូនអេមីរ៉ាតអារ៉ាប់រួមដែលជាអ្នកចាត់ចែងសកម្មភាពនៅប្រលានយន្តហោះកាប៊ូលចាប់តាមវិថ្ងៃទី3កញ្ញាក្រុមហ៊ុនបានទទួលយន្តហោះដឹកជញ្ជូនជំនួយមនុស្សធម៌ចំនួន11គ្រឿងនៅថ្ងៃសៅរ៍យន្តហោះពីរគ្រឿងមកពីអេមីរ៉ាតអារ៉ាប់រួមបានដឹកជំនួយដូចជាဆាច់ម្សៅទឹកដោះគោប្រេងឆានិងសម្ភារៈថ្នាំពេទ្យផ្សេងផ្សេងទៀតសម្រាប់ប្រជាជនអាហ្វហ្គានីស្ថានអេមីរ៉ាតអារ៉ាប់រួមជាប្រទេសដ៏កម្រមួយដែលធ្លាប់បានទទួលស្គាល់អំណាចគ្រប់គ្រងតាលីបង់ នៅអាហ្វហ្គានីស្ថានពីឆ្នាំ1996ដល់ឆ្នាំ2001ប៉ុន្តែជាសម្ព័ន្ធមិត្តរបស់អាមេរិកអេមីរ៉ាតអារ៉ាប់រួមបច្ចុប្បន្ននេះកំពុងផ្ដោតជាជํานวนនយោបាយដល់អតីតប្រធានាធិបតីអាហ្វហ្គានីស្ថានដែលបានរត់ចោលចេញពីប្រទេសនៅថ្ងៃដដែលដែលតាលីបង់ចូលកាន់កាប់ក្រុងកាប៊ុលកាលពីថ្ងៃទី15ខែសីហា ជាគណៈមកចាប់អារម្មណ៍អំពីប្រទេសហៃទីវិញគឺ២ខែក្រោយខេតកម្មដអអាតកំបាំងសម្រាប់ប្រធានាធិបតីលោកស៊ូវេណែលមូអ៊ីសរដ្ឋអាញាបានចេញលិខិតនៅថ្ងៃសុក្រកន្លងទៅក៏ហៅនាយករដ្ឋមន្ត្រីឲ្យទៅបញ្ handling ខ្លួននៅឯយកានាលថ្ងៃអង្គារទី14ខែកញ្ញានៅថ្ងៃសៅរ៍ម្សិលមិញនាយករដ្ឋមន្ត្រីហៃទីលោកអារីយ៉ែលអងរីបានប្រតិកម្មប្រមៀនរាល់ការប៉ុនប៉ងបងវាយសាច់រឿងស៊ើបអង្កេតរបស់តុលាការជូនព័ត៌មានដោយជាមោភានៅក្នុងលិខិតមួយការពីថ្ងៃសុក្រ រដ្ឋអាញាហៃទីលោក Bedford Claude បានកោះហៅលោកនាយករដ្ឋមន្ត្រី Ariel Henry ឲ្យទៅឆ្លើយបំភ្លឺនៅធ្នាអังกฤษខាន់ស្អាតពលគឺនៅបន្ទប់ពីអយ្យការហៃទីមានព័ត៌មានថាលោកនាយករដ្ឋមន្ត្រី Ariel Henry នេះមាននិយាយទូរសាពជាមួយនឹងជនសងសាយម្នាក់ដែលតលាការហៃទីកំពុងតែតាមរកចាប់ខ្លួននៅក្នុងករណីកេតកម្មសម្រាប់ប្រធានាធិបតីហៃទីគឺលោក Juvenal Maurice កាលពីថ្ងៃទី7ខែកក្កដាកន្លងទៅតាមរដ្ឋអាញាហៃទី គេចង់ឲ្យលោកនាយរដ្ឋមន្ត្រី Haiti មកបញ្យលពីកិច្ចសន្តិនិកតាមទូរសាពដែលលោកបានធ្វើជាមួយនឹងជនសងសាយម្នាក់ឈ្មោះថា Joseph Felix Badjo នៅយប់ថ្ងៃទី7កក្កដាពលគឺនៅប្រមាណម៉ោងក្រៅដែលប្រធាននាយកត្បៃលោក Mohis ត្រូវខិតតកបាញ់សម្លាប់តាមអាយកា Haiti ជនសងសាយ Badjo អតីតមន្ត្រីអង្គភាពប្រចាំអំពីពកលួយដែលប៉ូលីសកំពុងតែតាមរកចាប់ខ្លួននៅក្នុងសំណុំរឿងឃាតកម្មសម្រាប់ប្រធាននាយកនេះ គឺបានទូរស័ព្ទទៅលោកនយោរដ្ឋមន្ត្រីអូហ្គីដល់ទៅ2ដងនៅម៉ោង4:00នាទីហើយនិងនៅម៉ោង4:20នាទីនៅវេលាទូរស័ព្ទតិចតួចគេកំណត់ឃើញទីតាំងទូរស័ព្ទរបស់ជនសង្ស័យបាត់យកនេះនៅក្បែរវិមានប្រធានទៅតបដីនៅយប់ថ្ងៃកាត់ហេតុប្រតិកម្មបរិហារឫគុណនៅថ្ងៃសៅរ៍ លោករ៉ាម៉េដេហៃទីអារីអែលអេនរីបានចាត់ទុក ਦੇ កាកោះហើយរបស់រដ្ឋអញ្ញាថាជាវិធីសាស្ត្របងវាយរឿងដើម្បីបង្កើតការភ័នច្រឡំហើយនឹងបន្តិចបង្អាក់មិនអោយតឡាកាធ្វើការដូររលូនសម្រាប់លោកអ្នកដែលមានតូចកំហុសពុតប្រកាសមេខ្លោងអ្នករៀបចំហើយនឹងអ្នកបញ្ជាអោយសម្រាប់ប្រធានរដ្ឋលោកមូហិសនឹងត្រូវគេវេកមុខអោយឃើញហើយនឹងត្រូវចាប់មុខផ្ដន់ទាតទៅទៅតឡាកា គរ umn ឹកជូនថាលោក Juvenal Maurice ត្រូវបានឃាតករចោសម្រាប់ដល់ក្នុងវិមានប្រធានាធិបតីនៅយប់ថ្ងៃទី7កក្កដានៅក្នុងពេលដែលប៉ូលីសអន្តរជាតិការពីសន្តិសុខរបស់លោកនោះគឺគ្មានរងរបួសម្នាក់ណាសោះនៅ5ថ្ងៃក្រោយឃាតកម្មសម្រាប់ប្រធានាធិបតី Haiti ប៉ូលីសបានចាប់ខ្លួនជនជាតិអាមេរិកាំងដែលកំណត់ Haiti ម្នាក់ឈ្មោះ Christian Emmanuel Sanon ដែលជាមេខ្លោងរៀបចំផែនការសម្រាប់លោក Maurice ចំណែកមនុស្ស43នាក់ផ្សេងទៀតដែលនៅក្នុងនោះមាន18នាក់ជាជនជាតិក Colombie ដែលជាតាហានកម៉ង់ដូស៊ីឈ្នួរសម្រាប់មនុស្សនោះត្រូវបានប៉ូលីស Haiti <laughs> ចាប់ឃុំខ្លួនសូមបញ្ជាក់ថាដោយសារតែចៃក្រុមសើបអង្កេតត្រូវបានជ្រើសរើសរួយហើយសម្រាប់ការសើបអង្កេតនៅក្នុងសំណុំរឿងឃាតកម្មសម្រាប់ប្រធាននេះរដ្ឋាភិបាល Haiti គឺគ្មានអំណាចផ្លូវច្បាប់ដើម្បីអាចកោះហៅម न्त्री រដ្ឋាភិបាលមកសាកសួរនោះទេ ម្យ៉ាងរដ្ឋការក៏ហៅ मंत्र ិរដ្ឋាភិបាលទៅសាកសួរនៅតុលាការគឺត្រូវឆ្លងកាត់ការអនុញ្ញាតរបស់ប្រធាននីតិប្បញ្ញត្តិជាមួយសិនក៏ប៉ុន្តែនៅក្រៅគតិកម្មសម្រាប់លោកមូហ៊ីសហៃទីកំពុងតែជួបវិបត្តិគ្មានប្រធាននីតិប្បញ្ញត្តិសម្រាប់រដ្ឋអាជ្ញាហៃទីលោកបាត់フォតក្លូតគេរំពឹងតែទៅលើការស្ម័គ្រចិត្តចូលខ្លួនរបស់លោកនយោរដ្ឋមន្ត្រីអង្គីតែប៉ុណ្ណោះ ជាមន្តជពររមីនអន្តរជាតិដោយនាយកអង្គពីប្រមុខសង្កាត់កាតូលិកសម្ដេចប៉ាប Fransois បានធ្វើដំណើរទៅដល់ទីក្រុង Budapest នៅថ្ងៃអាទិត្យនេះដើម្បីចូលរួមក្នុងពិធីបិទសមាជសាសនាអន្តរជាតិនៅក្នុងដំណើរទេសនាកិច្ចរយៈពេលក្រោយត្រឹមតែ7ម៉ោងគ្រប់ក្រសែភ្នែកកំពុងតែសំលឹងតាមដានមើលជំនួបពិភាក្សារបៀងប្រមុខសង្កាត់កាតូលិកដែលគាំទ្របកប្រហេតជួយប្រជាជនអន្តរប្រទេសនិងនាយករដ្ឋមន្ត្រីហុងគ្រីលោក Viktor Orbán ដែលមាននិន្នាការប្រឆាំងបិទធៀបមិនទៅទួលជន់បរទេស សម្បត្តិស្ដាប់ជាមភាសម្រាប់ប៉ផហងសូអាបានចាត់ដៃជាមួយនាយរដ្ឋមន្ត្រីហុងគ្រីលោក Victor Orbán ដែលមានអមដោយឧបនាយករដ្ឋមន្ត្រីហើយនឹងប្រតិភូរបស់ហុងគ្រីនៅក្នុងជំនួបបិទទ្វាមួយនៅថ្ងៃអាទិត្យនេះនៅក្រសិយាមន្ត្រីជាតិទីក្រុង Budapest រូបភាពចាប់លក្ខដែៃរវាងព្រមុកសង្កាត់កាតូលិកហើយនឹងនយោរដ្ឋមន្ត្រីហុងគ្រីគឺមានបងកប់ដែលអត្តន័យជ្រៅពីព្រោះថាម្ខាងគឺនយោរដ្ឋមន្ត្រីហុងគ្រីដែលជាអ្នកដឹកនាំចេញមុខអាងថាជាអ្នកការពារសាសនាគ្រិស្តនៅទឹកដីអឺរ៉ុបពីការលុកលុយរបស់ជនអន្តរប្រវេសអ៊ីស្លាម ចំណែកមកខាងទៀតគឺសម្តេចសង្កាត់កាតូលិកហ្វង់សួដែលតែងតែជំរុញឲ្យមេដឹកនាំទាំងអស់នៅក្នុងពិភពលោកជួយប្រជាជនមកពីគ្រប់ជំនឿសាសនាដែលបានរងគ្រោះចេញពីសង្គ្រាមហើយនឹងភៀសក្រីក្រឡសម្តេចប៉ាបមិនដែលរារែកថ្កល់ទោះអំពើហឹង្សាការរើសអើងទៅលើជនភៀសខ្លួនជនអន្តរប្រទេសមកពីប្រទេសសេរីអាហ្វហ្គានីស្ថានអ៊ីរ៉ាក់ដែលកំពុងតែជាប់គាំងនៅមាត់ច្រកទ្វារចូលអឺរ៉ុប គឺនៅបន្តពីប្រទេសអឺរ៉ុបមួយចំនួនដូចជាហុងគ្រីជាដើមនោះបានបិទព្រំដែនមិនទទួលជនអន្តរប្រវេសន៍ជនភៀសខ្លួនរដ្ឋមន្ត្រីមកសម្តេចប៉ាបតែងតែនិយាយបញ្ចុះបញ្ចូលមេដឹកនាំស្ដាំនិយមជុំក្នុងពិភពលោកឲ្យចែករំលែកគណនីសំណាក់ប្រណីអ្នកដទៃជាមួយនឹងព្រះអង្គជាមួយនាយករដ្ឋមន្ត្រីហុងគ្រីតាប្រមុខសាំងកាតូលិកនឹងនិយាយពីបញ្ហាជនអន្តរប្រវេសន៍ពីការយកយល់ដល់អ្នកដាលស្លាញ់ភេទដូចគ្នាដែលសុទ្ធតែជារឿងរសើបនិងហាមឃាត់របស់រដ្ឋាភិបាលហុងគ្រីដែរឬទេ នៅក្រៅជំនួបជាមួយនឹងសម្ដេចសង្ឃនៅថ្ងៃទឹកនេះនាយរដ្ឋមន្ត្រីហុងគ្រីបានសរសេរបង្ហោះនៅក្នុងទំព័រ Facebook របស់លោកថាខ្ញុំបានស្នើសុំសម្ដេចសង្ឃជួយគាំអុយសាសនាគ្រឹះនៅហុងគ្រីត្រូវរលត់រលាយចំណែកឯបូរីវ៉ាទីកង់វិញគឺបានជែងស្ដេចថ្លែងការណ៍ដែលថាសម្ដេចប៉ាបបាននិយមពីប្រធានបទសំខាន់ៗមួយចំនួនដូចជាទូនីតិរបស់វិហារកាតូលិកនៅហុងគ្រី ការចូលរួមការពីបរិស្ថានហើយនឹងការជួយការពីលើកដំកងដំណ ্লাই គ្រោះសានិមន្តទស្សនកិច្ចរបស់ប្រមុខសង្កាត់កាតូលិកនៅប្រទេសហុងគ្រីទៅទៀតប្រព័ន្ធផ្សព្វផ្សាយមួយចំនួនដែលគ្រប់គ្រងលោកនាយករដ្ឋមន្ត្រីអភិរិយានិយមវីកតបានហើយនឹងអ្នកនយោបាយស្ដាំនិយមជ្រុលមួយចំនួននៅហុងគ្រីនោះគឺធ្លាប់បានសរសេរឬគន់ខ្លាំងៗចំដឹកប្រាប់ស្វងស្វើថាជាអ្នកប្រឆាំងនឹងគ្រឹះសាសនា ព្រះប្រុសប្រអង្តែងតែសម្ដែងក្តីមេត្តាទៅដល់ជនភៀសខ្លួនដែលភៀសចរានគឺមានប្រភពចេញមកពីប្រទេសកាន់សាសនាអ៊ីស្លាម នៅរុស្ស៊ីនេះដែរក្នុងពិធីប្រគល់នឹងទទួលភូកេឡាឋានមរតកដាច់ចោដែលមានតម្លៃប្រមាណ150,000ដុល្លារលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានរំលឹកអំពីសម្តិផលនៃជំនួយរបស់ចិនមកដល់កម្ពុជាតាមរយៈសម្តិផលហេដ្ឋារចនាសម្ព័ន្ធដែលជាជំនួយរបស់ចិនលោកហ៊ុនសែនលើកឡើងថាប្រសិនបើគ្មានចិនកម្ពុជាទំនងជាគ្មានសម្តិផលដែលមានដូចសពថ្ងៃនេះទេហើយសូម្បីតែវ៉ាក់សាំងបង្ការកូវីដ -19 ក៏គ្មានចាក់ផងលោកហ៊ុនសែនថាកម្ពុជាមិនដែលទាត់ចោលជំនួយរបស់នោណានោះឡើយដោយ នេះលោកបានប្រាប់កុំអឲចោតថាលោកផ្ទៀងទៅរចិនសូមស្ដាប់ប្រសាសន៍របស់លោកហ៊ុនសែនតើខ្ញុំមានកំហុសទេនៅពេលដែលខ្ញុំទៅតំណ ्ञ តំរងជាមួយនឹងមិត្តចិនហើយបានមកនៅសមិទ្ធផលបែបនេះនេះគ្រាន់តែជាសមិទ្ធផលមួយក្នុងចំណោមសមិទ្ធផលរាប់រយដែលជាការរឋានធំធំពេលប្រជុំមេកកមហាអនុរដ្ឋបានមេកកកៃវតក្បោកសរុបគ្រាន់តែផ្លូវវាជាង 2000គីឡូម៉ែត្រតបជ접ផ្ទៃក្នុងកាពុជាផតតបជ접ជាមួយនឹងបណ្ដាប្រទេសជិតខារផតព័ទ្ធជុំវិញផ្ទៃប្រទេសរបស់យើងសុទ្ធតែផ្លូវដែលចិត្តជួយស្ពានឆ្លងកាត់ទន្លេមេគង្គស្ពានឆ្លងកាត់ទន្លេសាបស្ពានឆ្លងកាត់ទន្លេប្រសាបាល់សិនជាគ្មានចិនជួយតើយើងតើបានអ្នកណាជួយសម្ប័យតែឥឡូវនេះ បើសិនជាចិនមិនជួយទេតើអ្នកទាំងអស់គ្នាបានចាក់វ៉ាក់សាំងហើយនៅកុំភ្លេចណាកីឡាករកីឡាការនីរបស់យើងបូកទាំងអ្នកសាព័ត៌មានសិទ្ធិបានចាក់ដូសទី300ហើយប៉ុន្តែបើសិនជាគ្មានវត្តចិនទេតើសួរអ្នកទាំងអស់គ្នាបានទទួលវ៉ាក់សាំងហើយនៅនេះវាជារឿងពិតខ្ញុំសង្ឃឹមថាអ្នកធឺការវិភាគខាងនយោបាយមិនថានៅក្នុងប្រទេសឬនៅក្រៅប្រទេស ឬជួនជាតិកម្ពុជាឬជួនជាតិបរទេសត្រូវមើលឃើញការជាក់ស្តែងមួយដែលវាបានកើតកំពុងកើតហើយវានឹងបន្តកើតទៅកាន់អនាគតគេមិនទៅនិយាយអំពីបញ្ហាកម្ពុជាលំអៀងទៅចិនទេព្រោះកម្ពុជាក៏មិនដែលបានត់ចលជំនួយណារាទាំងអស់ហើយក៏មិនដែលយកណារាធ្វើជាស្រីដែរប៉ុន្តែបញ្ហាវិធននៅត្រង់អត់មានណារាជួយវៈសាំង បាល់សិនជាខ្ញុំມັນច្រឡំទេបើកុំមានចិនជួយផ្ដល់កុំមានចិនជួយគ្រប់គងមកដល់ពេលនេះច្រើនណាស់កម្ពុជាចាក់បាន2លានទៀតបន្តឥឡូវនេះសូមជំរាបជូនយុបនេះអាចដល់11លាន11លានកឡាជំរាបសួរពីໃສបាទជំរាបសួរភេរី បិស័យជាសំណួរដំបងខ្មិមចាំងដឹងថាតើឯកសារសម្ងាត់ដែលលោក Joe Biden បានបើកចំហជាសាធរណៈនៅក្នុងឱកាសខួប20ឆ្នាំនៃអំពើភារវកម្ម11កញ្ញា2001នឹងគឺជាឯកសារអ្វីហើយមានសារសេះ២អ្វីខ្លះ ប euh ាទភារីឯកសារនេះគឺជារបាយការណ៍កំណត់ហេតុរបស់ទីភ្នាក់ងារ FBI ដែលត្រូវបានសរសេរនៅថ្ងៃទី4ខែមេសាឆ្នាំ2016គឺជាកំណត់ហេតុដែលផ្អែកទៅលើការឆ្លងឆ្លើយសួរនាំរវាងភ្នាក់ងារ FBI ជាមួយនឹងប្រភពមន្តអ្នករបស់ FBI ដែលគេមិនបញ្ចេញឈ្មោះនៅរយៈឆ្នាំ2009ដល់ឆ្នាំ2015កំណត់ហេតុនេះបានរំលឹកឲ្យឃើញនៅដំណាក់ដំណងស្ឥតរមួតរវាងមនុស្សម្នាឈ្មោះ Oma Al-Bayumi ជាមួយនឹងជនជីហាដ២នាក់ឈ្មោះ Nawaf Al-Hazmi និង Khalid Al-Mita ដែលជាអ្នកប្លន់យន្តហោះបើកទៅបុកអាកាសយានដ្ឋាន Center នៅថ្ងៃទី1កញ្ញាឆ្នាំ2001យោងតាមប្រភពច្បាស់ការនេះគឺជនឈ្មោះ Oma Al-Bayumi uh, គឺជននីសិតជនជាតិអារ៉ាប៊ីសាអូឌីតមករៀននៅសហរដ្ឋអាមេរិកតែប្រងពេលជាមួយគ្នានោះគឺជននីឯងក៏ជាភ្នាក់ងារចារកម្មរបស់អារ៉ាប៊ីសាអូឌីតហើយថែមទាំងមានមុខតំណែងសំខាន់មួយនៅក្នុងស្ថានកុងស៊ុលអារ៉ាប៊ីសាអូឌីតប្រចាំនៅរដ្ឋកាលីហ្វ័រញ៉ាថែមទៀតផងនៅពេលដែលជនជីហាទាំងពីរខាងលើបានធ្វើដំណើរមកដល់ភ ieck ខាងតំបងរដ្ឋកាលីហ្វ័រញ៉ានៅឆ្នាំ2000ដើម្បីត្រៀមរៀបចំធ្វើភារកកម្ម គឺជនឈ្មោ şey ះអ like um ូម៉ាអាល់បៃយូមីនេះឯងដែលជាអ្នកជួយជ្រោមជ្រែងជួយបកប្រែជូនទៅនេះទៅនោះផ្ដាល់ទីកន្លែងស្នាក់នៅនឹងប្រកាសជាដើមកំណត់ក៏បានបង្ហាញឲ្យឃើញផងដែរភារីនៅដំណាក់ដំណងរវាងជនជីហាទាំងពីរជាមួយនឹងគ្រូកងវិលសាសនាអ៊ីស្លាមម្នាក់ឈ្មោះហ្វាហាត់អាល់ទូម៉ៃរី គ្រ <tod SCI> <tod> ូគុងវិលសាសនាអ៊ីស <stod> ្ល <tod> ាមរូប <tod> នេះប្រចាំការនៅវិហារអ៊ីស្លាមទីក្រុង Los Angeles ហើយក៏ធ្លាប់ជាមន្ត្រីទូតផ្លូវការម្នាក់របស់ស្ថានកុងស៊ុលអារ៉ាប៊ីសាអូឌីតនៅរវាងចុងទស្សវត្សឆ្នាំ90ដែរមិនត្រឹមតែប៉ុណ្ណោះភ្នាក់ងារ FBI បានកត់ត្រាថាគេបានរកឃើញថាជនឈ្មោះអូម៉ាអាល់បៃយូមីរួមជាមួយគ្រូគុងវិលសាសនាអ៊ីស្លាមហ្វាហាត់អាល់ទូម៉ៃរីធ្លាប់បានជួបប្រជុំគ្នានិងនិយាយទុរស័ព្ទជាមួយនឹងជនម្នាក់ទៀត អនុ ዋ អាលអ៊ូឡាគីដែលជាជំនឿជាតិអាមេរិកដើមកំណត់យេម៉ែនហើយដែលគេស្គាល់ថាគឺជាមេឃោសនាអូទាញរបស់បណ្ដាញអាល់កៃដាប្រចាំនៅឧបទ្វីបអារ៉ាប់ជំន្នីត្រូវបានទាហានអាមេរិកបញ្ជាយាន drone ទម្លាក់គ្រាប់សម្លាប់ការពីខែកញ្ញាឆ្នាំ2011ពី ដូចនេះមានន័យថាគឺរដ្ឋាភិបាលអារ៉ាប៊ីសាអូឌីតមានជាប់ពាក់ព័ន្ធនៅពីក្រោយក្នុងការជួយទំនុកបំរុងដល់ជនជីហាដទាំងពីរនាក់ដែលបើកជនហោះបំបុកអាកា World Trade Center ឬក៏យ៉ាងណាដែរពិសីបាទភារីនេះឲ្យតែជាចំណោទដែលគេកំពុងតែចាប់សួរផ្អែកតាមប្រភពរបស់ FBI <laughs> នេះគឺថាជនឈ្មោះអូម៉ាអាល់បៃយូមីដែលជាអ្នកជួយជនជីហាដទាំងពីរគឺជាភ្នាក់ងារចារកម្ម ហើយមានមុខតំណែងនៅក្នុងស្ថានកុងស៊ុលរបស់អារ៉ាប៊ីសាអូឌីតទៀតហើយតន្តឹមគ្នានេះជន្ទនេះក៏មានទំ្នាក់តំនងស្ដិតរមួតមានការឆ្លងឆ្លើយទូរសាពញឹកញាប់នឹងការជួបប្រជុំគ្នាជាមួយនឹងគ្រូកុងវីលសាសនាអ៊ីស្លាមដែលធ្លាប់ជាមន្ត្រីទូតរបស់អារ៉ាប៊ីសាអូឌីតទៀតចំណែកប្រភពរបស់ FBI ក៏គឺជាមនុស្សស្គាល់ស្និទ្ធជាមួយនឹងជនឈ្មោះអូម៉ាអាល់បៃយូមីនឹងធ្លាប់សហការជួយជនជីហាដទាំងពីរដែលបានបើកយន្តហោះមកបំបុកអាកាសវ៉ុល center ដែរណាមួយទៀតភេរីវាមិនមែនជាលើកទី1ទីដែលមានលិខិតចេញនៅតម្រុយមួយចំនួនចំអល់ទៅកាន់ប្រទេសអារ៉ាប៊ីសាអូឌីតថាជាអ្នកនៅពីក្រោយអំពើភេរវកម្មថ្ងៃទី11កញ្ញាឆ្នាំ2001ចាក់ស្ដែងក្នុងចំណោមជនជាតិហាដទាំង19នាក់ដែលបានធ្វើសកម្មភាពប្លន់យន្តហោះដើម្បីធ្វើប្រតិបត្តិការភេរវកម្មនៅថ្ងៃទី11កញ្ញាហ្នឹងគឺមាន15នាក់ដែលជាជនជាតិអារ៉ាប៊ីសាអូឌីតហើយ bin Laden មេខ្លោងធំរបស់ Al Qaeda ក៏ជាជនជាតិអារ៉ាប៊ីសាអូឌីត ได้ ក៏ប៉ុន្តែយ៉ាងណាក៏ដោយយោងតាមឯកសារកំណត់ហេតុនេះគឺភ្នាក់ងារ FBI មិនបានសរសេរសន្និដ្ឋានឲ្យច្បាស់ប្រកាសអំពីទំនាក់ទំនងដោយផ្ទាល់រវាងរដ្ឋាភិបាលអារ៉ាប៊ីសាអូឌីតជាមួយនឹងក្រុមភេរវកម្មជនទីវាអាចថាមនុស្សទាំងនោះជាជនជាតិអារ៉ាប៊ីសាអូឌីតមែនជាមន្ត្រីការទូតក៏ដូចជាភ្នាក់ងារចារកម្មរបស់អារ៉ាប៊ីសាអូឌីតមែនតែពួកគេអាចខុបខិតគ្នាធ្វើសកម្មភាពភេរវកម្មនៅក្រៅក្របខ័ណ្ឌរដ្ឋាភិបាលរបស់អារ៉ាប៊ីសាអូឌីតក៏ថាបានដែរភេរីយ៉ាងណាមិញរដ្ឋាភិបាល បាលអារ៉ាប៊ីសាអូឌីតក៏ធ្លាប់បានចរាចរការចោទសង្ស័យទាំងអស់នោះដែរហើយការປີឆ្នាំ2004គណៈកម្មការស៊ើបអង្កេតមួយរបស់សភីអាមេរិកក៏បានស្នេឋានដែរថារដ្ឋាភិបាលអារ៉ាប៊ីសាអូឌីតគ្មានអ្វីពាក់ព័ន្ធជាមួយនឹងព្រឹត្តិកម្មថ្ងៃទី11កញ្ញាឆ្នាំ2001ទេពីរី អឹមប៉ុន្តែពីໃສហេតុអីបានជាលោកចុបៃដិននឹងបានសម្រេចបើកចំហឯកសារសម្ងាត់នេះនៅពេលនេះព្រោះថាចង់ឬក៏មិនចង់ឯកសារនេះគឺវានឹងដាស់ស្មារតីមនុស្សឲ្យកើតមានការសង្ស័យកាន់តែខ្លាំងទៅលើអារ៉ាប៊ីសាអូឌីតមិនថាអ៊ីចឹងឯពីស្ី បាទភារីការដែលលោកជូបៃដិនបានសម្្រាច់បើកចំហឯកសារសម្ងាត់នេះជាសាធិរណៈគឺដោយសារតែលោកបានរងសម្ពាធនឹងការទៀមទាត់ខាងពីក្រមក្រសួជនរងគ្រោះមួយចំនួនពួកគេបានដាក់ពាក្យប្តឹងរដ្ឋាភិបាលអារ៉ាប៊ីសាអូឌីតតែម្ដងនៅចំពោះមុខតូឡាការអាមេរិក អតិជាច្រានឆ្នាំមកហើយដែលក្រុមគ្រូសាជនរងគ្រោះបានទីមទីរដ្ឋាភិបាលអាមេរិកត្រូវតែទុំលាយឯកសារដែលជាឯកសារសម្ងាត់ដើម្បីឲ្យមហាជនបានដឹងនឹងឈានទៅស្វែងរកការពិតទាំងឡាយជុំវិញបណ្ដាញភេរវកម្មដែលបានវាយប្រហារអាមេរិកនៅថ្ងៃទី11កញ្ញាឆ្នាំ2001ស្លាប់មនុស្សដល់ទៅជិត3000នាក់តាមពិតភេរីកលលោកទាំងក្នុងអាណត្តិលោកអូបាម៉ាអាណត្តិលោកដូណាត្រាំគឺគេបានព្យាយាមបិទគប់មិនទុំលាយឯកសារសម្ងាត់នេះទេព្រោះថាគេមិនចង់បកើតឲ្យមានភាពតានតឹង មូលមគនេះមិនត្រង់រវាងសហរដ្ឋអាមេរិកនិងរដ្ឋាភិបាលអារ៉ាប៊ីសាអូឌីត ដោយភេរីបានលើកឡើងចង់មិនចង់នៅពេលនេះឯកសារសម្ងាត់របស់ FBI នេះគឺវាបានមកដាស់ការសង្ស័យទៅលើអារ៉ាប៊ីសាអូឌីតជាថ្មីលោកជីម கிர េនត្លឺមេធាវីដ៏សំខាន់ម្នាក់តំណាងឱ្យក្រុមគ្រូសាជនរងគ្រោះដែលបានដាក់ពាក្យប្តឹងអារ៉ាប៊ីសាអូឌីតបានលើកឡើងថាក្រុមផ្សារនៃកំណត់ហេតុនេះបានមកបញ្ជាក់ភាពប្រទាក់ដល់ការសង្ស័យកន្លងមកថារដ្ឋាភិបាលអារ៉ាប៊ីសាអូឌីតពិតជាបានទំនុកបំរុងពួកភេរវកម្មដែលបានធ្វើសកម្មភាពនៅថ្ងៃទី1នៃកញ្ញាឆ្នាំ2001មែន លោកបានຖາມថា20ឆ្នាំមកហើយដែលອາຣັບ সৌদি បានសងំពួននៅពីក្រោយការជួយលាក់បាំងរបស់រដ្ឋាភិបាលអាមេរិកតែពេលនេះគឺដល់ពេលត្រូវចាប់ហើយក្រមក្រសាស្ត្រជនរងគ្រោះទាំងអស់ត្រូវការចំដឹងចំឃើញឯកសារនិងភ័ស្តាងទាំងអស់យោងតាមលោកមេធាវីរូបនេះនៅរយៈ6ខែទៀតលោកប្រធានាធិបតីជូបៃដិនអាចនឹងត្រូវបើកចំហឯកសារសម្ងាត់ផ្សេងផ្សេងទៀតតាក់ទិនទៅនឹងសំណុំរឿងនេះផងដែរពីរី សូមអក្រពមុំពិស័យសម្រាប់បន្តអន្តរកម្មក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃនៅរេរ្តីនេះ រដ្ឋមន្ត្រីក្រសួងការបរទេសចិនលោក Wang Yi បានដាក់ជើងជွាន់ដីកម្ពុជានៅថ្ងៃអាទិត្យទី12ខែកញ្ញានេះសម្រាប់ដំណើរទស្សនកិច្ចរយៈពេល2ថ្ងៃនៅក្នុងថ្ងៃទី1នៃដំណើរទស្សនកិច្ចនេះលោក Wang Yi បានចូលរួមជាអធិបតីជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងពិធីប្រគល់និងទទួលភូកិលាឋានមរតកដីជោដល់កម្ពុជាជាផ្លូវការលោកក៏បានជួបពិភាក្សាកាងងារជាមួយសមាជិកគីកម្ពុជាគឺលោករដ្ឋមន្ត្រីប្រាក់សុខុនផងដែរលោកប្រាក់សុខុនដែលបានគូបញ្ជាក់ថានៅក្នុងសន្និសីទកសិតថាប្រមុខការទូត មកកម្ពុជាប៉នេះមានភ្ជាប់មកជាមួយនៅជំនួយឧបត្ថម្ភអិត្តសំណងចំនួន270លានដុល្លារអមេរិកនិងជំនួយផ្សេងផ្សេងទៀតដល់កម្ពុជាអមរឆនាលំអិតបន្ត មិនមែនមកដោយដៃតទៅទេរដ្ឋមន្ត្រីការបរទេសចិនលោកវ៉ាងជីមកធ្វើទេសនកិច្ចនៅកម្ពុជានាពេលនេះមានភ្ជាប់មកជាមួយនៅជំនួយឧបត្ថម្ភឥតសំណងចំនួន270លានដុល្លារដល់កម្ពុជានេះបើតាមការគូបញ្ជាពីប្រមុខការទូតកម្ពុជាលោកប្រាក់សុខុនបើតាមការឲ្យដឹងពីលោកប្រាក់សុខុនក្រៅពីជំនួយនេះចិនក៏បានសន្យាផ្តល់វ៉ាក់សាំងបង្ការជំងឺ Covid-19 ដល់កម្ពុជាចំនួន3លានដូសបន្ថែមទៀតផងដែរ នៅក្នុងសនសុសាស្ត្រប្រចាំមានារសៀលថ្ងៃអាទិត្យនេះលោកប្រាក់សុខុនរដ្ឋមន្ត្រីការបរទេសកម្ពុជាបានចាត់ទុកដំណើការទេសនាគិរិយារបស់លោកវ៉ាងជីនៅកម្ពុជានេះថាជាការពង្រឹងមិត្តភាពដាច់ថែបរវាងចិននិងកម្ពុជាឲ្យកាន់តែរឹងមាំថែមទៀត មិនត្រឹមតែប៉ុណ្ណោះប្រមុខការទូតកម្ពុជាបានលើកឡើងអំពីផលប្រយោជន៍ដល់កម្ពុជាទទូលបានតាមរយៈគម្រោងខ្សែក្រវ៉ាត់និងផ្លូវដែលប្តួយផ្ដំឡើងដោយប្រទេសចិនលោកប្រាក់សុខុនបានសង្កត់ធ្ងន់ថា សមត្ថភ <-K -1> ាពរបស់កម្ពុជាទទួលបានពីគម្រោងខ្សែក្រវាត់និងផ្លូវរបស់จีนនេះនឹងបានធ្វើឲ្យកម្ពុជាធ្ល yeah. ាក់ទ okay. okay. ៅក្នុងអន្តរៈនៃបំណុលរបស់จีนឡើយសម្រាប់លោកប្រាក់សខុនហានិភីនៃបំណុលជាតិកើតឡើងលើពេលដែលប្រទេសមួយមានបំណុលលើសពី40%នៃ GDP ប៉ុន្តែសប្តាហ៍នេះ បំណុលបរទេសរបស់កម្ពុជាមានចំនួន30%ផងសូមជម្រាបជូនថាគិតត្រឹមឆ្នាំ2020កម្ពុជាជំពាក់បំណុលបរទេសនឹងស្ថាប័នដទៃទៀតសរុបចំនួន79,000លានដុល្លារក្នុងនោះកម្ពុជាជំពាក់ចិនច្រើនជាងគេ គឺប្រមាណ45%នៃបំណុលសរុបឬស្មើនឹងចិត្ត4000លានដុល្លារចំណែកបំណុលផ្សេងទៀតកម្ពុជាជំពាក់ស្ថាប័នហិរញ្ញវត្ថុអន្តរជាតិដូចជាធនធានគាពិភពលោកធនធានគាអភិវឌ្ឍអាស៊ីនិងមូលនិធិរូបិយវត្ថុអន្តរជាតិជាដើម ជិកកកសម្គាល់ក្រៅពីផ្ដាល់កម្ចីចរានដល់កម្ពុជាចិនក៏បន្ត thật នៅក្នុងចំណោមប្រទេសដែលដាក់ទុនវិនិយោគច្រើនជាងគេនៅកម្ពុជាដែរគិតត្រឹម4ខែដំបូងឆ្នាំ2021នេះទំហំពាណិជ្ជកម្មរវាងចិននិងកម្ពុជាសម្រេចបានប្រមាណ3000លានដុល្លារចំនួននេះកើនឡើង20%បើធៀបទៅនឹងរយៈពេលដូចគ្នាការປີឆ្នាំមុនយ៉ាងណាក៏ដោយជិញជិញពាណិជ្ជកម្មនេះផ្ៀងខ្លាំងទៅរកចិនដោយការនាំចូលពីចិនមកកម្ពុជាមាន ក្រុមហ៊ុនទឹកប្រាក់ជាង2500លានដុល្លារគណៈដឹកការនាំចេញពីកម្ពុជាទៅចិនវិញមានចំនួនត្រឹមតែ424លានដុល្លារតែប៉ុណ្ណោះ